ភ្នែកកញ្ញាតាភ្នែកដើរមុខកញ្ញាតាភ្នែកដើរមុខទីមើលអូណែឃើញណាឥឡូវស្អាតជាងមុនណឥឡូវស្អាតមែនតើកញ្ញាទៅចោះភ្នែកនេះសាតាកូនក្រុមមកໃຄសង្ឃឹមថ្មីអើមើលអីច្រឡំមកដំបូងកូនក្រុមមកកូនខ្មែរបាទចាំមើលតើមើលអូកូនក្រុមកូនខ្មែរថ្ងៃហ្នឹងខ្ញុំមកដល់មកដល់កន្លងភួយហ្មងនេះកន្លងភួយហ្មងក្រំកូនខ្មែរមកជួបវាមិនធម្មតាទេនេះនៅក្នុងភួយទាំងអស់គ្នាបងអើយយ៉ាមើលដាក់កំ plaign ឲ្យមើលតិចមើលដាក់កំ plaign ឲ្យលេងកំ plaign ឲ្យមើលតិចមើលទៅអើយកូនសិសានកូនកូនកូនញុំតូនញុំមកតូនញុំមកទៅតាណាអាភ្លើតងឹតនេះតូនញុំតួពីមុនមកតូនញុំអេចៅច្រឡំសៃសោតែសោយកមកគេមើលតិចមកសៃសោអត់ទេអូថ្ងៃហ្នឹងអត់ធានយុំទេបាទផ្លាច់ចាំមកសៅបាទយុំមិនចាំមកសៅទៅធ្វើមិនខ្ញុំមកដល់100នេះមកដល់ក្រុមកូនខ្មែរ100មិនធម្មតាក្រុមលបីខ្ញុំអត់លបីអត់មានណាយោញោមសងអញ្ចឹងអរគុណបងប្អូនដែលបានចូលរួមទស្សនាក្រុមកូនខ្មែរនិងក្រុមក្រៃសង្គមថ្មីហើយក៏កុំភ្លេចតាមដានក្រុមពួកយើងខ្ញុំទាំងអស់គ្នាណាបងប្អូនណាបាយបាយទាំងអស់គ្នាមួយបាទ